ូលរួមអបអរសាទរចំពោះបងប្អូនទៅតែបញ្ចប់វិទ្យាល័យនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងជីវិតរបស់អ្នកហើយអ្នកមានជំរឹះច្រើនដែលកំពុងរងចាំអ្នកនៅថ្ងៃអនាគតក្រោមនេះជារឿង4យ៉ាងដែលអ្នកអាចធ្វើបានបន្ទាប់ពីរៀនចប់វិទ្យាល័យ1បន្តការសិក្សាថ្នាក់ឧត្តមសិក្សាបើអ្នកអាចដឹងថាអ្នកចង់រៀនអ្វីអ្នកអាចទៅរៀននៅមហាវិទ្យាល័យឬសាកលវិទ្យាល័យដើម្បីទទួលបានសញ្ញាបត្រនេះនឹងផ្តល់ឲ្យអ្នកនូវជំនាញនិងចំណេះដឹងដែលអ្នកត្រូវការដើម្បីជោគជ័យក្នុងវិស័យដែលអ្នកជ្រើសរើស2រកការងារធ្វើប្រសិនបើអ្នកមានបំណងចង់រកប្រាក់អ្នកអាចរកការងារធ្វើបានភ្លាមៗមានការងារកម្រិតមូលដ្ឋានជាច្រើនដែលមិនត្រូវការសញ្ញាបត្រមហាវិទ្យាល័យអ្នកអាចចាប់ផ្តើមធ្វើជាអ្នកទទួលភ្ញៀវអ្នកគិតលុយបារីស្តាឬសហការីផ្នែកលក់ជាដើមនៅពេលដែលអ្នកទទួលបានបទពិសោធន៍អ្នកអាចផ្លាស់ទីឡើងទៅកាន់តំណែងដែលមានប្រាក់ខែខ្ពស់ជាងនេះ3ចាប់ផ្តើមអាជីវកម្មផ្ទាល់ខ្លួនប្រសិនបើអ្នកមានគំនិតសហគ្រិនអ្នកអាចចាប់ផ្តើមអាជីវកម្មផ្ទាល់ខ្លួនរបស់អ្នកអ្នកអាចចាប់ផ្តើមពីការបើកហាងអនឡាញតូចៗមួយវាអាចនឹងត្រូវការការខិតខំប្រឹងប្រែងនិងការលះបង់ប៉ុន្តែវានឹងទទួលបានប្រាក់ចំណូលច្រើន4ធ្វើការស្ម័គ្រចិត្តការស្ម័គ្រចិត្តអាចជួយឲ្យអ្នកទទួលបានជំនាញថ្មីៗហើយអនុវត្តវានិងស្វែងរកជំនឿអាជីពដែលអាចធ្វើវាបាននាពេលអនាគត